បាទនេះគឺជាស្ថិតិបន្ថែមទៀតបាទរវាងកីឡាករកម្ពុជានិងកីឡាករឡាវជើងឯកជនទី1រង្វាន់បាទសូមជិញទស្សនាការប្រកួតគូអន្តរជាតិបាទទឹកទី1នេះគឺជាជំនួបគ្នារវាងហូសភាហើយនិងកីឡាករផាត់ខាណងអាផេតខាណងបាទចូលចាប់អបជង្គង់បានពីជង្គង់ហូសភាត្រូវលោកអាចារ្យកណ្ដាលចាប់ចេញគាត់ប្រដិតគាត់មកជើងឆ្វេងចូលចំចង្កេះអ្នកមកជើងឆ្វេងខិតខណងរងតបបាទអ្នកឆ្វេងអ្នកឆ្វេងថែមខិតខណងឡើងមករិញលើកដំបូងនេះបាទមិនរិញលើកដំបូងស្រាប់ជីវិតគេទេក៏ប៉ុន្តែរិញលើកដំបូងនៅស្រុកខ្មែររៀងញ័រញ័របាទបាទដៃឆ្វេងបាញ់មិញនេះបែកទឹកចាយគាត់មកជើងស្ដាំថែមទៀតសង្ស័យចាញ់ទឹកចាញ់ដីមកទៅកីឡាករឡាវរូបនេះគាត់មកជើងឆ្វេងអីអើយដួលទៅហើយបាទចូលព្រាមរៀងញ័រញ័រថៃចេះខុសសង្ស័យចាញ់ទឹកចាញ់ដី6 7 8 9ចាប់សពគ្រប់ហោសភាមកថ្ងៃនេះបាទគួតបានលឿនមែនតើចំណេញពេលទៅស្រុកបាទអាចហៅឡានហៅឡានឈ្នួលតែចេញដំណើរម៉ោង7ម៉ោង8អីនេះទៅបានទៅទស្សនារូបភាពយឺតយឺតសាយ3ម៉ោងទៀតមកជើងឆ្វេងត្រង់នេះចូលចំពោះធ្វើឲ្យភេទកណ្ដងមិនអាចបន្តការប្រកួតបានត្រឹមទឹកទី1ទឹកទី1អត់ធន់ចាប់ត្រួតពួលទេបាទរូបភាពយឺតយឺតតាមរយៈការប្រកួតគឺប្រើពេលត្រឹមតែមួយទឹកតែប៉ុណ្ណោះបង្គោលក្រហមគឺផ្ដួលឲ្យបង្គោលខៀវសន្លប់ដូច្នេះជ័យជំនះបានទៅលើកីឡាករគុណខ្មែរហូ